大家聚众，多不聚了，少不吹。下面的各位朋友，来，阿坤的老天为你们带来欧文航空马路。
ូសាជាបន្តតាមជួយជុំជើងសេះជុំគាត់ជើងរបស់សោមចៃគាត់ជើងរបស់ស៊ីមេពីដៃរបស់រស់ស៊ីមេអលូដើរតាមតាមសោមចៃបានរកប្រេស៊ីតាមកំតៅពីសោមចៃទូកៅមកនេះអូយណាអ្នកចោលរៀងមួយរបស់សោមឆៃបាទអាចូលពីរស់ស៊ីមេបោះជុំមកដែរជុំដៃរបស់រស់ស៊ីមេដុតទី2ត្រង់មកជើងឆេស្នាក់ជុំការរបស់សោមឆៃអូយបាទបច្ចេកទេសសំស្ការកាច់បាញ់មិនលុតផលទីប្រកាសអសមគុណកីឡាករបង្គោលក្រហម